ក្រសួងសុខាភិបាលឥណ្ឌានៅថ្ងៃពុធទី24ខែមីនាឆ្នាំ2021នេះបានប្រកាសពីការរកឃើញវីរុសកូវីដ19សេរីថ្មីមួយប្រភេទបំលែងខ្លួនទ្វេដងខណៈដែលការរកឃើញនេះក៏កំពុងតែបង្កការព្រួយបារម្ភយ៉ាងខ្លាំងដល់រដ្ឋាភិបាលនៃទីក្រុងញូដេលីដែលកំពុងតែតស៊ូប្រយុទ្ធនឹងការកើនឡើងនៃករណីឆ្លងប្រចាំថ្ងៃនៅទូទាំងប្រទេសនេះបតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទើនៅសេចក្តីថ្លែងការណ៍របស់ខ្លួនក្រសួងសុខាភិបាលឥណ្ឌាមិនបានបញ្ជាក់អ្វីលម្អិតនោះឡើយដោយគ្រាន់តែដឹងថា តាមរយៈការវិភាគហ្សែននឹងស umn ាក់យកចេញ២រន្ធមហារាស្រ្ដាវីរុសខូវីដ19សេរីថ្មីខាងលើនេះគឺបានបំលែងខ្លួនថ្មីដងពលគឺវាមិនស្ថិតនៅក្នុងកាតឡុងនៃវីរុសបំលែងខ្លួនថ្មីដែលត្រូវបានគេរកឃើញនាពេលកន្លងមកនោះទេរដ្ឋមហារាស្រ្ដាគឺស្ថិតនៅក្នុងចំណោមរដ្ឋរបស់ឥណ្ឌាដែលរងគ្រោះធ្ងន់ធ្ងរដោយសារតេខូវីដ19ប៉ុន្តែខាងกระทรวงសុខាភិបាលមិនបានបង្ហើបថាវីរុសបំលែងខ្លួនថ្មីនេះគឺជាមូលហេតុនៅពីក្រោយនៃការកើនឡើងករណីឆ្លងនៅក្នុងរដ្ឋមួយនេះឬ ស្របពេលការសិក្បអង្កេតនៃការសិក្សាកំពុងតែធ្វើឡើងគូបញ្ជាក់ផងដែរថាឥណ្ឌាក៏ធ្លាប់បានរីការពីការរកឃើញ virus បំលែងខ្លួនថ្មីមានប្រភពមកពីចក្រភពអង់គ្លេសអាហ្វ្រិកខាងត្បូងនិងប្រេស៊ីលផងដែរនៅថ្ងៃពុធនេះឥណ្ឌាបានប្រកាសពីការរកឃើញអ្នកឆ្លង COVID-19 ចំនួន42262នាក់ក្នុងរយៈពេល24ម៉ោងចុងក្រោយនេះធ្វើឲ្យអ្នកឆ្លងសរុបមានការកើនឡើងដល់ចំនួន11.733594នាក់ក្នុងនោះអ្នកស្លាប់កើនដល់ចំនួន160000 177នាក់នឹងជាសះស្បើយឡើងវិញចំនួន11លាន20000 3016នាក់មេកុងឡែនបដិកម្មជីវិតរីករាយនឹងជោគជ័យនៅទីនេះ Top 1ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ឋានៈលេខ1ពីសហរដ្ឋអាមេរិក Sketcher ម៉ាកស្បែកជើងលេខ3របស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ